អូខេសួស្តីអ្នកនាងស្វាគមន៍មកកាន់មកក្លឹប Soyon School របស់យើងថ្ងៃនេះដែរខ្ញុំអត់បានបង្ហោះមេរៀនទេថាខ្ញុំនិយាយពីដំណឹងរៀនភាសាកូរ៉េនៅដំណឹងរៀនភាសាកូរ៉េនេះខ្ញុំសម្រេចចិត្តថាបើកបង្រៀនវគ្គដំបូងភាសាកូរ៉េសម្រាប់បងប្អូនដែរអត់ចេះកូរ៉េហើយចង់រៀនកូរ៉េឬនឹងបងប្អូនដែលចេះកូរ៉េតិចតួចយ៉ាងនេះយើងរៀនពីមូលដ្ឋានគ្រឹះនៃភាសាកូរ៉េពីដំបូងទៅណាហើយយើងរៀនហ្នឹងយើងអនុវត្តហើយនឹងនិយាយហើយសម្រាប់បងប្អូនដែលចង់រៀនហើយនៅប្រឡងមកកូរ៉េក៏អាចរៀនបានសម្រាប់អ្នកមកកូរ៉េយើងនិយាយស្ដាប់ទៅហើយមួយទៀតសម្រាប់បងប្អូនដែលចង់ចេះភាសាកូរ៉េហើយធ្វើការនៅស្រុកខ្មែរភាគច្រើនខ្មែរយើងពលករយើងណារៀនកូរ៉េហើយប្រឡងជាប់ឈប់មកឈប់រៀនហើយចាំធ្លាក់ឈ្មោះដល់ពេលអត់ធ្លាក់ឈ្មោះអ្នកខ្លះក៏ធ្វើវងចាក់អ្នកខ្លះធ្វើសំណងអ្នកខ្លះធ្វើការតាមធម្មតាអ្នកខ្លះក៏ធ្វើស្រែចម្ការធ្វើអីតាមតែជំនាញរបស់គាត់អញ្ចឹងគាត់បោះបង់ភាសាកូរ៉េចោលអញ្ចឹងដូចសម្រាប់ខ្ញុំគិតថាស្ដាយបើសិនជាយើងរៀនកូរ៉េហើយយើងផឹងអភិវឌ្ឍវាប្រកែវាដូចជាជំនាញភាសាអង់គ្លេសអញ្ចឹងយើងចេះច្បាស់នៅស្រុកខ្មែរក៏មានការងារធ្វើដែរតាមប្រាក់ខែ5000ដល់1000នេះអាចរកបានអញ្ចឹងហើយទៀតសម្រាប់បងប្អូនដែលសិស្សគាត់ចង់រៀនបូការ៉េនឹងក៏អាចរៀនវគ្គដំបូងនេះបានដែរពីព្រោះវគ្គដំបូងនេះវាជាមូលដ្ឋានចម្បងមិនបាច់បានខ្ញុំថាមូលដ្ឋានចម្បងព្រោះក្នុងសភៅនេះយើងរៀនវគ្គដំបូងរៀនសភៅនេះហាន់ Google Projun Chou Che សភៅហ្នឹងសម្រាប់ EPS ចឹងនិយាយស្ដាប់ទៅសភៅ EPS សភៅរបស់ខ្មែរយើងហៅសភៅ60មេរៀនមែនទេសិស្សបងប្អូនពលករដែលរៀនមកកូរ៉េហ្នឹងគាត់រៀននៅសាលាគាត់រៀនសភៅ60មេរៀនហ្នឹងហើយសភៅហ្នឹងចេញដោយក្រសួងការងាររបស់កូរ៉េខ្ញុំទងពូហើយសភៅហ្នឹង KLC សាលា KLC សាលានិយាយទៅសាលាមកសាលានៅស្រុកខ្មែរគឺគេរៀនសភៅហ្នឹងសម្រាប់ពលករយើងបន្តមកបានគេបង្ហាញទៅរៀនវិញ្ញាសាអីចឹងអញ្ចឹងខ្ញុំក៏យកសភៅហ្នឹងមកបរៀនហើយរៀនវគ្គដំបូងរៀនពីសភៅវគ្គ1ដល់វគ្គ2ហើយសភៅនេះដែរយើងរៀននេះយើងរៀនតាមក្រុម Facebook មានខ្ញុំនឹងបង្កើតក្រុម Facebook ហើយដាក់អ្នកនរនេះចូលហើយខ្ញុំធ្វើវីដេអូមេរៀនមួយថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងខ្ញុំនឹងនិយាយនឹងក្រុមតែខ្ញុំចង់និយាយពីសភៅនេះតិចសភៅនេះបើសិនជាយើងមើលនៅក្នុង file វាមាននេះខ្ញុំលើកយកមេរៀនទី7មកមុននិយាយមេរៀនទី7អូទីកាជីនៅនេះមេរៀនទី7សភៅនេះគឺជាសភៅវគ្គ1មិញសភៅនេះសភៅហាន់ Google ប្រូជុនខ្យូឆេអ៊ីលមើលលេខ1លើនេះអ៊ីលយ៉ាងសភៅវគ្គ1ហ្នឹងគឺគេនិយាយអំពីមូលដ្ឋានហ្នឹងវាមាន EK វាជាកន្លែងមុនប៉បនោះនេះកន្លែងមុនប៉បនេះវាមាន EK YL យ៉ាងអាហ្នឹងវាជាមូលដ្ឋានគ្រឹះសំខាន់អ្នកខ្លះទៅគាត់អ៊ីកាអឺនឺនក៏អត់ទៅស្គាល់ហើយអាតម្រងអ៊ីអេអូយេអូហ្នឹងពេលណាគួរប្រើពេលណាមិនគួរប្រើពេលណាត្រូវនិយាយជាមួយអ្នកទៀមអ្នកខ្ពស់អញ្ចឹងគាត់អត់ស្គាល់ច្បាស់ទេអញ្ចឹងដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងរឿងពិបាកប្រើដល់ពេលយើងរៀនកាន់តែខ្ពស់យើងអត់ចេះមូលដ្ឋានគ្រឹះហ្នឹងវាពិបាកហើយសភៅវគ្គ1នេះក៏វាអត់សូវបាត់ហើយមែនទេពាក្យវាស្រួលស្រួលតែដូចតែនិយាយថាយោគីកាសាមូស៊ីលីមនីកាអញ្ចឹងវាជាវគ្គដំបូងតែសម្រាប់បងប្អូនដែលចេះខ្លះហើយវាស្រួលទេហើយ
បើសម្រាប់អ្នកដែលដំបូងខ្ញុំក៏បាក់តិចអញ្ចឹងខ្ញុំនឹងរៀនលម្អិតពីវាហើយក្នុងការរៀននេះក៏យើងមានសលេងស្ដាប់ដែរសាក់ស្ដាប់ឈីលកွာឈីលកွာ여기가 사무실이에요대화1여기가사무실입니까네사무실입니다화장실이어디입니까저기입니다저기입니다네저기입니다이제서퍼는우리면선단이클레이클레이더봉또마오기면피아영장소라이면피하영머룩ខ្ញុំបរិញ្ញក៏ខ្ញុំថតជាវីដេអូអញ្ចឹងដែរអាចជាវីដេអូបែបនេះអាចជាវីដេអូខ្ញុំបរិញ្ញផ្ទាល់ដោយសារតាមវិទ្យករខ្លះខ្ញុំត្រូវទៅសេឬក៏ខ្ញុំទៅក្នុង Word ហ្មងអញ្ចឹងដូចនេះយកគីឆោគីអញ្ចឹងយើងរៀនខ្ញុំនឹងពន្យល់លម្អិតនៅពេលរៀនបន្ថែមមានរូបមើលស្រាច់ហើយវិទ្យករដូចជា EK នេះអញ្ចឹង EK នេះបងប្អូនខ្លះយើងនៅអត់ទាន់ច្បាស់ពីវាទេអញ្ចឹងបើសិនជាយើងរៀនវាខ្ញុំនឹងទៅសេជាក្នុង File Word ឬក៏ទៅសេជាក្តារខៀនហើយខ្ញុំបញ្យលលំអិតពីវាហើយយើងស្គាល់ច្បាស់ទៅយើងមានមូលដ្ឋានគ្រឹះយើងអាចបន្តរៀនកាន់តែខ្ពស់កាន់តែស្រួលណាហ្នឹងវាលក្ខណៈរៀនរបស់វាហើយបន្តមកយើងធ្វើលំហាត់ពីមេរៀនហ្នឹងហើយយើងធ្វើលំហាត់អនុលំហាត់នេះអ្នកអនឹងធ្វើហើយខ្ញុំនឹងកែនៅក្នុងក្រុមឆាត Facebook ដូចគ្នាអញ្ចឹងមានថាសរុបមកវិញវគ្គដំបូងដែលខ្ញុំបើកនេះគឺយើងរៀនសភើហាន់ Google ប្រយោជន៍ជួឆេអ៊ីលហើយនឹង E មិនដែរវគ្គនេះគឺរៀនតាម Facebook បើខ្ញុំផុសវីដេអូនេះដូចនៅក្នុង YouTube ក៏មានក្នុង Page ក៏មានប៉ុន្តែសម្រាប់មេរៀនដែលខ្ញុំបរៀននេះខ្ញុំនឹងដាក់ក្នុងក្រុម Facebook ហើយនឹង Team Chat ក្រុម Chat សម្រាប់បងប្អូនចង់សួរហើយខ្ញុំផ្ញើសលេងបញ្យលឬលំហាត់អីបន្ថែមទៀតហើយវគ្គនេះដូចថាចឹងរៀនពីមូលដ្ឋានគ្រឹះបន្តមកកម្មវិធីសិក្សាយើងរៀនវគ្គនេះគឺយើងរៀនតាមរយៈវីដេអូថតមានតែខ្ញុំថតជាវីដេអូបែបនេះហើយខ្ញុំដាក់នៅក្នុងក្រុម Facebook ដាក់នៅក្នុងក្រុម Facebook តមកអ្នកបកដាក់ក្នុងក្រុមនេះវាមានងាយស្រួលមិនងាយស្រួលបងប្អូនអាចរៀននៅគ្រប់ទីកន្លែងមិនថានៅកូរ៉េនៅខ្មែរនៅស្រែនៅក្រុងឲ្យតែមាន Wi-Fi ហើយ Facebook គឺអាចរៀនបានហើយគ្រប់ពេលដែលបងប្អូនទៅណាមានណាជុំកាលបងប្អូនខ្លះធ្វើការពេលថ្ងៃពេលខ្លះធ្វើពេលយប់អញ្ចឹងយើងអត់ត្រូវគ្នាមែនទេអញ្ចឹងយើងបាក់រៀនប៉ុន្តែបើសិនជាយើងថតវីដេអូដាក់ក្នុងក្រុមអញ្ចឹងបងប្អូនអាចរៀនគ្រប់ពេលដែលបងប្អូនទៅណាចង់រៀនណាអញ្ចឹងវាមានយ៉ាងងាយស្រួលហើយថ្ងៃសិក្សាវិញគឺយើងរៀនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រដែលវីដេអូនោះយើងដាក់ជូនរៀងរាល់ថ្ងៃនៅម៉ោង9កន្លះនៅកូរ៉េម៉ោង9កន្លះយប់នៅកូរ៉េហើយវាត្រូវនឹងម៉ោង7កន្លះនៅខ្មែរ7កន្លះល្ងាចណាអញ្ចឹងបងប្អូននៅខ្មែរអាចមើលម៉ោង7ល្ងាចប៉ុន្តែបងប្អូនរវល់ពេលល្ងាចអាចមើលពេលព្រឹកក៏បានព្រោះវីដេអូខ្ញុំទុកនឹងរហូតហើយរាល់ថ្ងៃដែលយើងត្រូវរៀនម៉ោង7កន្លះនៅខ្មែរខ្ញុំដាក់ជូនរហូតអញ្ចឹងបងប្អូនដែលមានសំណួរក៏អាចឆាតមកផ្ទាល់ព្រោះយើងបង្កើតក្រុមឆាតមួយទៀតដែរអញ្ចឹងនៅកម្មវិធីសិក្សាហើយនិយាយពីតម្លៃសិក្សាវិញសម្រាប់បងប្អូននៅកូរ៉េគឺយើងថ្លៃសិក្សាគឺមួយខែ20,000 won 20,000 won ហើយតម្រូវឲ្យបង់ម្ដងគឺបង់3ខែស្មើ60,000 won យើងនិយាយស្ដាប់ទៅ60,000 won អញ្ចឹងបង់ម្ដង3ខែហើយសម្រាប់បងប្អូននៅខ្មែរគឺមួយខែ7ដុល្លារហើយបងម្ដង3ខែនេះអញ្ចឹងគឺបង20,000ឡាអញ្ចឹងបើសិនជាបងប្អូនមានចំណងចង់រៀនចង់ចេះភាសាកូរ៉េអាចចុះឈ្មោះរៀនជាមួយគ្នាបានដោយគ្រាន់តែឆាត
ចូលទៅក្នុង page ឬក៏ comment ក្នុង YouTube អញ្ចឹងខ្ញុំនឹងតាក់ទងទៅហើយបងប្អូនឆាតមកខ្ញុំនឹងបញ្ចូលបន្ថែមទៀតអូខេហើយមួយទៀតសម្រាប់បងប្អូនដែលឆ្ងល់ក៏អាចឆាតឬក៏ comment សួរបន្ថែមនៅក្នុងវីដេអូហើយខ្ញុំនឹងបញ្ចូលហើយមួយទៀតខ្ញុំអត់បានដាក់ថ្ងៃរៀនមែនទេយើងរៀននៅថ្ងៃយើងចាប់ដើមចូលរៀននៅថ្ងៃទីនៅថ្ងៃទី30ខែ4មានតែយើងរៀនថ្ងៃទី30ខែ4ថ្ងៃទី30ខែ4យើងចូលរៀនណាចូលរៀនពីថ្ងៃទី30មកហើយយើងចូលឈ្មោះពីថ្ងៃនេះទៅរហូតដល់ថ្ងៃទី28យើងឡើងទទួលឈ្មោះហើយយើងចាប់ផ្ដើមចូលរៀនហើយអ្នកដែលចូលឈ្មោះពីឥឡូវយើងនៅបង្កើតក្រុមពីឥឡូវហើយយើងនឹងឆាតស្គាល់គ្នានិយាយគ្នាលម្អិតបន្ថែមអំពីការរៀនរបស់យើងណាហើយការរៀននេះមិនមែនរៀនតែពីសភៅនឹងទេសម្រាប់បងប្អូនដែលចង់រៀនយកដូវីសាដូចនៅកូរ៉េហើយបងប្អូននៅខ្មែរបើសិនជាមានគោលបំណងចង់ដូវីសានៅកូរ៉េដូវីសាស្រាក់នៅអចិន្ត្រៃយ៍ដូវីសាសញ្ជាតិក៏អាចដែរប៉ុន្តែសញ្ជាតិបានតំណៀបការមានគួរសារកូរ៉េទេសម្រាប់យើងជាពលករអានេះយើងអាចដូវីសាទៅជា E7 F2 អញ្ចឹងយើងអាចយើងនិយាយបន្តទៀតគាត់ថានេះយើងមានវគ្គតំបងណាហើយយើងនឹងតតដើមមួយទៀតហើយអូខេអញ្ចឹងខ្ញុំមានដំណឹងល្អប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ complete chat ឬក៏ comment នៅក្នុង channel Soyon School ឬក៏ page Soyon School យើងនេះដែលខ្ញុំនឹងដាក់វីដេអូនឹងចូលអូខេអរគុណអញ្ចឹងជួបគ្នាដល់ម៉ោងរៀន